បាទសួស្តីបងប្អូនទាំងអស់គ្នាចឹងនៅថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀប copy take ពី channel ល្បីៗបាទពី YouTube ល្បីៗដែលតើគាត់ take យ៉ាងម៉េចបានជាវីដេអូរបស់គាត់មានគេមើលច្រើនមានគេ subscribe ច្រើនអូខេចឹងឥឡូវខ្ញុំឧទាហរណ៍អំពីវីដេអូ remix 2019នេះមួយបាទនៅខាងលើហ្នឹងអូខេយើង search ពី2019មកអូខេអញ្ចឹងយើងមើលនៅក្នុងវីដេអូ Mr. Rayut Official នៅខាងលើនេះគឺមួយខែគាត់អាចរកបាន 2.3 million view អូខេតើគាត់មាន tip អីគេខ្លះដែលធ្វើឲ្យវីដេអូរបស់គាត់មានមើលច្រើនប៉ុន្តែដល់ពេលយើងចុចចូលមើលយើងអត់ដឹងថា tip នៅទីណាអូខេបាទយើងមិនដឹងថាតើស្វែងរក tip នៅណាគឺមានតែ description ទេបាទ description ទេទាំងអស់ប៉ុន្តែ tip គឺអត់មានបាទចឹងតើយើងអាចនឹងយក tip គាត់ tip នោះគឺជាអីបងប្អូន tip ជា keyword ដែលធ្វើឲ្យវីដេអូរបស់យើងមាន rank ខ្ពស់បាទបើ tip យើងល្អបើ take យើងខ្ពស់មានថាបើ take យើងគេ search ប៉ះ take យើងច្រើនអញ្ចឹងវីដេអូយើងចេញទៅមុខគេដែរដូចជាវីដេអូនេះមិញអញ្ចឹងបាទនៅពេលខ្ញុំ search ពី2019ទោះបីជាអក្សរចំណងជើងនេះក៏ដាក់ឲ្យមកកប់ឆ្លងរំឆ្លងឆ្នាំក៏ដោយប៉ុន្តែក៏នៅតែចេញនៅលើដែរពីព្រោះតែនៅក្នុង take របស់គាត់គឺមាន remix 2019អូខេអញ្ចឹងរបៀបធ្វើវាធ្វើម៉េចអូខេតោះឥឡូវយើងចូលទៅក្នុងវីដេអូមកជាមួយគ្នាហើយយើងសៀចុចលើរូបសៀមួយនេះបាទខ្ញុំគូរូបហ្នឹងគឺអូខេហើយចុចលើនឹងមកហើយបងប្អូនយកពាក្យថា copy link បានហើយបងប្អូនត្រូវចូលទៅក្នុង Play Store ដើម្បីនឹង download កម្មវិធីមួយគឺ Take for YouTube បងប្អូនអាចវាយពាក្យមកទៅថ្មីទៀត Take for YouTube អូខេគឺយករូបពើលឿងនេះបាទរូបពើលឿងមួយនេះបាទវាមាន ad ពិតមែនប៉ុន្តែដឹងថាម៉េចទៅបើគេដាក់មកឲ្យយើងបារហើយអូខេអញ្ចឹងវាមាន content ad ដែរប៉ុន្តែអត់អីទេបងប្អូនគ្រាន់តែចុចដំឡើងមកតែខ្ញុំមិនដំឡើងរួចហើយខ្ញុំចុច open អូខេអញ្ចឹងដល់ពេលយើង open ហើយយើងធ្វើម៉េចអូខេនៅទីនេះយើងអាចអូសុំទោសទៅណាបាត់ហើយអូខេមានន័យថាយើងអាចដាក់បានទាំងcopy ទាំង take channel take ហើយនឹង video take អូខេឥឡូវខ្ញុំ copy ខ្ញុំស្លុតធ្វើម្ដងជាមួយអញ្ចឹងគេថាយើងគ្រាន់តែនៅពេលដែលបងប្អូនបើកមកគឺវាមានវីដេអូទេបាទគឺវានៅល្អអញ្ចឹងមកអូខេឥឡូវខ្ញុំសម្បើកម្ដងទៀតចឹងនៅពេលយើងបើកមកបាទវានឹងចេញមកបែបដូចនេះអញ្ចឹងវាអត់មានវីដេអូទេអញ្ចឹងបងប្អូនត្រូវទៅចុចនឹង stop ចុច copy view មកហើយមានចុចមានពាក្យ paste នៅខាងលើហើយបងប្អូនដាក់ពាក្យចុចលើ paste ហ្នឹងមកដើម្បី pass ឲ្យ link វីដេអូមិញហ្នឹងហើយបងប្អូនចុចពាក្យ search មិន search វីដេអូមើលអូខេតាអញ្ចឹងនេះគឺជា take នៅក្នុងវីដេអូវាមានច្រើនមែនទែនមានរហូតដល់ប្រហែល take ខ្ញុំមើលឥឡូវខ្ញុំ select ទាំងអស់បាទ40 take បាទខ្ញុំមើលគឺវីដេអូរបស់គាត់មានដល់40 take អូខេអញ្ចឹងនេះគឺជាមូលហេតុដែលធ្វើឲ្យវីដេអូរបស់គាត់មានអ្នក view ច្រើនពីព្រោះ take របស់គាត់គឺមានខ្មែរ remix step up you remix អូខេមានច្រើន Dom Rayut Official គេមានអក្សរថៃស្អីទៀតអូខេ Air Remixer Mr. Sid SR អូខេអញ្ចឹងយើងឃើញច្រើនមែនទេអញ្ចឹងនៅពេលដែលគេ search តាកតូននឹងកាលហ្នឹង TikTok remix អី2018មកគឺវាមានចឹងឯងអូខេអញ្ចឹងតោះឥឡូវដើម្បី copy វាយើងចុច select ទាំងអស់ហ្នឹងមកហើយចុច copy all អញ្ចឹង copy ជាកន្ស្រេចទៅណាអូខេយើងទៅនៅក្នុង studio របស់យើង YouTube Studio អូខេអញ្ចឹងនៅកន្លែងនេះគឺយើងនឹងដាក់វីដេអូមួយណាដែលយើងចង់ដាក់អូខេតោះអូខេខ្ញុំចង់សុំទោសរៀងក្អកតិចអូខេតោះចូលទៅលើវីដេអូនេះមកហើយបងប្អូនយកពាក្យប៊ិចហ្នឹងមកមាន edit វាពាក្យខ្មៅដៃហ្នឹងហើយចុះមកក្រោមបងប្អូននឹងឃើញ take របស់ខ្ញុំទៅនេះអូខេអញ្ចឹងខ្ញុំចង់លុប take នេះចូលទាំងអស់បាទលើកលុបមិញលើ take នេះអូខេឥឡូវខ្ញុំលុបចោលចុចលុបវាចូលទាំងអស់មកអូខេ
ចឹងយើងត្រូវចាំថាក្នុង text គឺវាដាក់បានតែ500ពាក្យ500អក្សរបាទអូខេចឹងនៅវីដេអូក្រោយគឺនឹងរៀនអំពី computer នេះគឺជាទូរស័ព្ទអូខេអូយើងមកមានពាក្យ pass ញ៉ាំចិត្ត pass មកអូខេជាការស្រេចបើយើង save អូខេអញ្ចឹងវីដេអូយើងនឹង save រួចជាការស្រេចហើយអូខេអញ្ចឹងវាតែប៉ុណ្ណឹងអញ្ចឹងនៅពេលដែលគេ search ចំ keyword ដែលយើងកំពុងតែប្រើនោះគឺវាអាចធ្វើគេនឹងអាចមើលវីដេអូរបស់យើងបានច្រើនតាមផងដែរអូខេអញ្ចឹងសូមកុំភ្លេចជួយ subscribe ខ្ញុំផងអរគុណច្រើនបាទសូមជម្រាបលា